ទេវតានៅកូរ៉េចុះមុននៅខ្មែរបងប្អូនហើយហើយមើលទេវតានោះទេវតាឆ្នាំចាស់ហើយខាងនេះទេវតាឆ្នាំថ្មីទើបយាងឡើងហើយពីរមានមិនបែងចែកបពួកទេវតាមានបែងចែកបពួយតាមកពិតមានឆ្នាំចាស់និងឆ្នាំថ្មីហើយខាងនោះឆ្នាំចាស់នៅខាងនេះឆ្នាំថ្មីបងប្អូនឆ្នាំនេះទេវតានៅកូរ៉េចុះរៀងមុនទេវតានៅខ្មែរទៅចាអ្នកនៅខ្មែររៀងយឺតយ៉ាវទៅចានៅកូរ៉េសុំចុះមុនហើយធ្វើម៉េចកូរ៉េនេះធ្វើកម្មវិធីមុនដល់ពេលចឹងហើយយើងចុះមុនទៅហើយជំរាបសួរបងប្អូននេះគឺកម្មវិធីសង្ក្រាន្តនៅកូរ៉េយើងជាខ្មែរទៅដល់ណាទីណាក៏ដោយគុំភ្លេចប្រពៃណីទំនៀមទម្លាប់របស់ខ្មែរយើងដែរហើយនេះទេវតាឆ្នាំចាស់ហើយយាងចុះមកហើយតិចទៀតទេវតាឆ្នាំថ្មីឡើងមកទទួលភារកិច្ចវេនឆ្នាំបន្តហើយបងប្អូនទស្សនាវីដេអូនេះកុំភ្លេចជួយ share ចែករំលែកម្នាក់មួយផងហើយថ្ងៃនេះមានកូរ៉េចូលរួមច្រើនមែនទែនហើយនេះធ្វើកម្មវិធីនេះធ្វើចំកន្លែងអឺ កន្លែងល្បីរបស់កូរ៉េផងដល់ពេលអញ្ចឹងកូរ៉េគេមកដើរលេងថតរូបផ្កាថតអីទៅគេចូលមកមើលផងហើយបងប្អូនខ្មែរយើងក៏មកចូលរួមច្រើនទៀតមានលេងកម្មវិធីច្រើនមានដំបងគេហែទេវតាតបមករួមធុងបាសរៀងលេងល្បែងប្រជាប្រិយទាញព្រាត់អីចឹងទៅលូតបាវលូតបេចឹងទៅមនុស្សក៏ច្រើនអ្នកលក់ក៏ច្រើនដែរឃើញទេបងប្អូននៅច្រើនណាហើយជួយ share ចែករំលែកម្នាក់មួយទៅមួយនេះអូគេមកហែទេវតាចប់ពីហែទេវតាតិចតិចរួមបាសទិលហើយហ្នឹងហើយខ្ញុំអត់ហ៊ានដាក់សលេងចូលទេសុកចិត្តបញ្ចូលសលេងនៅខាងក្រៅខ្រាចជាប់ copyright copyright លើសាហាវណាស់បងប្អូនហើយខូច page ពី3ដងហើយហើយបងប្អូនទស្សនាវីដេអូដោយរីករាយមើលនេះមនុស្សខ្ញុំថតមនុស្សវីដេអូក្រោយៗមនុស្សកាន់តែច្រើនទៀតខ្ញុំផុសពី3វីដេអូបងប្អូនកុំភ្លេចចូលទស្សនាបានច្រើនច្រើនហើយនោះទេវតាឆ្នាំឆ្នាំថ្មីយាងមកតាមក្រោយមានក្រុមឆាយាមទៀតម៉ែនៅកូរ៉េមានសពគ្រប់មានទាំងលបែងលបាំលបាំប្រជាប្រិយគ្រប់ហ្មងតាយ៉ាំអីក៏មានដែរហើយមិនដូចមិនអឺនេះវាមិនល្អដូចនៅខ្មែរតែទោះយ៉ាងណាយើងព្យាយាមធ្វើអ្វីដែលយើងអាចធ្វើបានយើងធ្វើទៅណាយើងព្យាយាមម្ដងតិចម្ដងតិចយើងកុំឲ្យថាចោលទាំងស្រុងតែយើងម្ដងស្រុកគេហើយយើងអ្វីដែលយើងព្យាយាមធ្វើបានយើងព្យាយាមធ្វើអ្វីដែលពិបាកក្នុងការធ្វើយើងអត់ធ្វើចាំថ្ងៃក្រោយយើងព្យាយាមធ្វើហើយនេះទេវតាឆ្នាំថ្មីជាងដែរទេវតាដូចជាមនុស្សលោកដែរនឹងមានសក់ជុំទេវតានេះសក់ពណ៌ទងដៃទៀតម៉ែមអត់ទោះហើយទេវតានោះនេះអូមានពណ៌ខៀវលងមើលដូចដើមចេកព្រាដើមចេកស៊ីនឹង background ខាងក្រោយហើយកូរ៉េឈរមើលអស់ពីឈរមើលអង្គុយមើលអស់ពីអង្គុយមើលឈរគាត់ឆ្ងល់គាត់អូគាត់ឈរផងគាត់ទះដៃផងកូរ៉េក៏ចូលចិត្តដែរអញ្ចឹងអញ្ចឹងអឺធ្វើកម្មវិធីរាល់ឆ្នាំកូរ៉េចូលមកទស្សនារហូតអត់មានអត់ទេចូលហើយតិចច្រើននៅតែមានហើយសង្ក្រាន្តនេះថ្ងៃនេះភ្លៀងក៏ពិតមែនក៏មិនតែគេកន្លែងបានល្អមានដបលទៅភ្លៀងមិនក៏ដោយក៏មិនអត់បញ្ហានេះហើយនេះការយាងឡើងអីលើការយាងឡើងក្រងរាជជុំក្រងរាជចឹងទីទេពីទេវតាឆ្នាំចាស់ផុតទៅទេតំណែងមកទេវតាឆ្នាំថ្មីនេះអូត្រៀមឲ្យឆ្នាំថ្មីឡើងឆាកជុំទេវតានេះអត់ហោះលើមេឃទេមកឡើងឡើងលើឆាកដូចអ្នកចម្រៀងអីហ្នឹងមានអីទៀតអូនេះការធ្វើទីបីយើងខ្វះឧបករណ៍ផ្សេងផ្សេងក៏យើងធ្វើប្រគ្រប់កិច្ចនេះដើម្បីដែលហៅថាធ្វើមិនទំនៀមទម្លាប់ប្រពៃណីធ្វើឲ្យប្រគ្រប់កិច្ចនេះទោះបីខ្វះខាតមិននេះយើងព្យាយាមធ្វើហើយនេះឃើញទេវតាស្អាតស្អាតណាស់ទេវតាហើយបងប្អូនជួយមើលទេវតាដូចតែយើងដែរហ្នឹងបងប្អូនអើយមានអីមិនខុសពីយើងប៉ុន្មានទេសម្រាប់ការទស្សនាវីដេអូជួបគ្នានៅវីដេអូក្រោយទៀតទៀតដាក់វីដេអូរំកជ្រួលចប់ទេវតាចូលវីដេអូរំអរគុណ bye bye ជួបគ្នានៅវីដេអូក្រោយជម្រាបលា។